បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមាន Corolla ស្រីឆ្នាំ94បាទពណ៌ទឹកមាសបាទជាប្រភេទឡានសំណុំក្លៀងតែម្ដងបាទឡាននេះគឺមិនទាន់មានបុកមានប៉ះមានអីទេបាទជាមួយនឹងទឹកឆ្នាំគឺនៅស៊ីន 90% បាទជាមួយនឹងផ្លាកលេខពោះបាទផ្លាកលេខគឺ 2J0185 បាទពុកម៉ែបងប្អូនបាទជាប្រភេទឡាននៅសំណុំក្លៀងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់នឹងព័ត៌មានឡានល្អៗតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនអាចមកមើលនិងធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡានផ្ទាល់តែម្ដងហើយសូមបញ្ជាក់ថាឡាននេះគឺឯកសារគ្រប់បាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានឯកសារគ្រប់ឡានដែលมันមានបុកมันមានប៉ះបាទជាមួយនឹងការរៀបចំតុបតែងឲ្យស្អាតតែម្ដងបាទឡាននេះនៅថ្មីតែម្ដងបាទជាមួយនឹងត្រេ9ស៊ីននេះគឺនៅមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយនេះគឺត្រេ9ទឹកឆ្នាំស៊ីនតែម្ដងបាទជាមួយនឹងសំបកថ្មីបាទសំបកនៅថ្មី 90% តែម្ដងបាទជាមួយនឹងឯកសារគ្រប់បាទទឹកឆ្នាំគឺនៅស្អាត 90% បាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោរោគទេបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងនៅកំពង់ស្វាយរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានព័ត៌មានឡានល្អល្អតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនអាចមកមើលធ្វើតេស្តផ្ទាល់តែម្ដងបាទជាមួយខ្ញុំបាទសុខអេងបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទដូចពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្នែកខាងក្រោយនេះបាទជាមួយនឹង stop sin បាទ panna sin បាទជាមួយនឹងផ្លាកលេខខ្ពស់ logo Toyota បាទឡានគឺនៅ M តែម្ដងបាទជាប្រភេទឡានថ្មីឡានស្អាតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងទឹកឆ្នាំនេះនៅស៊ីនដល់ទៅ 90% នោះបាទពុកម៉ែបងប្អូនបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបាទជាប្រភេទឡាននៅថ្មីស្អាតតែម្ដងបាទជាមួយនឹងទឹកឆ្នាំនេះគឺនៅ M តែម្ដងបាទតែខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការ live បង្ហាញចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹងផ្នែកខាងប្លុកម៉ាស៊ីនគឺនៅថ្មីស្អាតបាទជាមួយនឹងធ្នឹមផ្នែកខាងមុខនេះគឺនៅស្រេនបាទជាមួយនឹងលេខទួសាក់ស៊ីអីគឺនៅ M តែម្ដងបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបាទឡាននេះគឺទើបនឹងមកដល់ថ្មីថ្មីក្តៅក្តៅបាទអត់ទាន់បានធ្វើការលាងសម្អាតម៉ាស៊ីនទេបាទទើបនឹងមកដល់ថ្មីថ្មីក្តៅក្តៅតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកនេះគឺនឹង M បាទនៅស្អាតតែផ្អស់តែម្ដងបាទមានពុកមានច្រេះទេបាទសម្រាប់ពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទជាមួយនឹងប្រភេទឡានកូឡានេះបាទជាប្រភេទឡានធន់នឹងការប្រើប្រាស់តែម្ដងហើយពិសេសគឺស៊ីសាំងតិចបាទ100គីឡូស៊ីតែ8ទៅ9លីត្រប៉ុណ្ណោះបាទលោកពូអ្នកមីងដែលមានចំណាប់អារម្មណ៍ឬក៏ចង់បានឡានដែលមានគុណភាពខ្ពស់បាទឡាននេះគឺនិយាយទៅនៅសំណុំស៊ីនតែម្ដងបាទជាមួយនឹងម៉ាស៊ីនស៊ីនអបលេខស៊ីនបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបឋមទៀតបាទចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹងការរៀបចំផ្នែកខាងក្នុងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងខាងក្នុងនេះពណ៌មកខុតបាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងលេខកូដអីគឺនៅមួយជុំតែម្ដងបាទជាមួយនឹងលេខកូដបាទជាមួយនឹងសាច់ជ័រគឺនៅស្អាតបាទអត់ទាន់មានខូចខាតទេបាទជាមួយនឹងតាក់បញ្ជាកញ្ចក់បាទជាមួយនឹងប្រអប់តាក់ផ្លូបាទជាមួយនឹងការតុបតែងនៅស្រុំចកូតបាទជាមួយនឹងពងអីគឺនៅដំណើរការល្អបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់អីគឺនៅហាប់ណែនបាទជាមួយនឹងកុងទ័រកឡូកុងទ័រសាំងអីគឺនៅដំណើរការល្អបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងបាទជាមួយនឹងការប្រើប្រាស់ដោយប្រភេទមីញេ DVD បាទជាមួយនឹងសាច់ជ័រតាក់ផ្លូគឺនៅថ្មីស្អាតតែម្ដងបាទបងប្អូនបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់បានឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ជ័របាទជាមួយនឹងប្រអប់តាក់អីវ៉ាន់បាទជាមួយនឹងដៃចង្កឹះលេខបាទជាមួយនឹងដៃប្រាំងគឺនឹងអែមតែម្ដងបាទជាមួយនឹងសាច់ដែកហើយជាមួយនឹងស្រោមពូកគឺថ្មីស្អាតតែម្ដងបាទស្រោមពូកស៊ីនថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទជាប្រភេទទូកពូកទំនើបតែម្ដងបាទប្រភេទពូកនេះគឺទន់ល្មើយតែម្ដងបាទពុកម៉ែបងប្អូនលោកពូអ្នកមីងដែលចាប់រំជាមួយនឹងឡានប្រភេទកូឡាពណ៌ទឹកមាសបាទជាប្រភេទឡានស្អាតបាទឡានថ្មីបាទជាមួយនឹងការរៀបចំតុបតែងស្រោមពូកយ៉ាងថ្មីស្អាតទំនើបតែម្ដងមកពុកម៉ែបងប្អូន
បាទជាមួយនឹងក្លុកកលៀតសាច់ដែកគឺអត់មានទាស់ទេបាទនៅថ្មីតែម្ដងបាទពុកម៉ែបងប្អូនបាទពុកម៉ែមកធ្វើបានឃើញហើយជាប្រភេទ corolla ឆ្នាំ94បាទពុកម៉ែបងប្អូនគឺនៅថ្មីស៊ីនតែម្ដងបាទអត់ទាន់មានខូចខាតទេបាទជាមួយនឹងសាច់ដែកបាទសាច់ដែកទៅអែមបាទអត់ទាន់មានបាត់ដាំងឆ្នាំអីទេបាទជាមួយនឹងការរៀបចំបាទផ្នែកទាំងស្រុងពុះផ្នែកខាងមុខខាងក្រោយហើយយើងមើលទៅមុខបន្តិចបាទជាមួយនឹងសាច់ជួរតាប់លោនេះគឺនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការបង្ហាញបាទជាមួយនឹងស្រោមចង្កូតបាទជាមួយនឹងតាក់បជាកញ្ចក់បាទជាមួយនឹងការរៀបចំតុបតែងនេះគឺនៅថ្មីស្អាតតែម្ដងណាពុកម៉ែបងប្អូនបានឃើញហើយបាទអត់ទាន់មានការខូចខាតបាក់បែកចំណុចណាទេបាទពុកម៉ែបងប្អូនបាទនៅអែមតែម្ដងបាទដូចពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងស្រោមពូកផ្នែកខាងក្រោយគឺនៅស្អាតដូចគ្នាបាទអត់ទាន់មានខូចខាតឬក៏ទូកល្ហែកទេបាទនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនហើយជាមួយនឹងក្លុកកលៀតសាច់ដែកបាទនៅអែមបាទជាមួយពិសេសជាមួយនឹងលេខកូដអីគឺនៅជុំតែម្ដងបាទលេខកូដអត់មានបាត់ចំណុចណាទេបាទហើយលេខកូដកញ្ចក់អីគឺនៅដូចគ្នាណាពុកម៉ែបងប្អូនបានឃើញហើយនេះលេខកូដកញ្ចក់បាទគឺនៅអែមតែម្ដងបាទជាមួយនឹងប្រភេទឡាន Corolla សេរីឆ្នាំ94បាទជាប្រភេទឡានស្អាតបាទឡានអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ផ្នែកកាយខាងក្រោយនេះក៏នៅដូចគ្នាបាទនៅស៊ីនតែម្ដងបាទខាងនេះក៏ដូចគ្នាបាទគឺនៅកាយស៊ីនតែម្ដងបាទពុកម៉ែបងប្អូនលោកពូនីមីងបាទដែលចង់បានប្រភេទឡាន Corolla បាទជាមួយនឹងប្រភេទឡានថ្មីឡានស្អាតបាទសាច់បាតនេះគឺនៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅស៊ីនអែមតែម្ដងបាទគ្មានពុកគ្មានច្រេះចំណុចណាទេបាទជាមួយនឹងកង់សកួរស៊ីនបាទប្រភេទឡានថ្មីបាទសោដូចនៅមកផ្លេតែម្ដងបាទបានចឹងពុកម៉ែសម្រាប់ពុកម៉ែបងប្អូនលោកពូនីមីងដែលគ្រប់គ្រងការលក់បាទខ្ញុំបាទសុភេងមកខំលិចជួយគ្រប់គ្រងឬក៏ពុកម៉ែបងប្អូនដែលចង់បានព័ត៌មានលម្អិតអាចខលសាក់សួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូបាទពុកម៉ែបងប្អូនអាចមកមើលឬក៏អាចសាក់សួរព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទខ្ញុំបាទផ្ទាល់តែម្ដងបាទសូមអរគុណ